ហ្នឹងយើងប្រារព្ធពិធីអាសាលហបូជាដែលយើងបានប្រារព្ធថ្ងៃខួបកំណើតនៃពធទេសនាហើយនឹងថ្ងៃខួបកំណើតនៃព្រះសង្ឃនឹងឯងទាំង15កើតខែអាសាឍហ្នឹងខួបកំណើតពីរហ្នឹងសំខាន់ណាស់ខួបកំណើតពធទេសនាហើយនឹងខួបកំណើតព្រះសង្ឃហើយនៅមានថ្ងៃដែលព្រះអង្គយាងចុះកាន់ប្រគួរនៃពវរមេដាថ្ងៃដែលព្រះអង្គយាងសាងអភិនិស្សក្រមថ្ងៃព្រះអង្គសម្ដែងយមកបរិហាសុទ្ធតែពេញបូរមី15កើតខែអាសាឍចឹងហ្នឹងឯងអញ្ចឹងគឺអាសាលហបូជាហើយខ្ញុំកណារំលឹកសេចក្តីហ្នឹងក៏ដើម្បីចូលរួមក្នុងពិធីបុណ្យនឹងឯងព្រោះជាស្ថានីយ៍វិទ្យុពធัวផ្សព្វផ្សាយពធัวគឺមិនបានជាព្រះអង្គប្រកាសបឋមចក្រកបវត្តនៈសោតព្រំបានសម្រេចច្រើនម្លេះថាមកពីតាំងចិត្តស្ដាប់មិនបានតាំងចិត្តស្ដាប់ថាមកពីមានជំនឿទុកចិត្តថាព្រះអង្គបានជាព្រះពុទ្ធហើយជំនឿហ្នឹងគឺតេតួងទៅនឹងមហាព្រំនឹងឯងទាំងដែលបានអារតនាព្រះអង្គបើសិនបើមហាព្រំមិនអារតនាព្រះអង្គទេព្រំទាំងអស់នឹងតោះតើយបង្ងើយមិនយកចិត្តទុកដាក់ស្ដាប់ពធទេពីព្រោះព្រំទាំងអស់ហ្នឹងជឿតែមហាព្រំហ្នឹងហើយសាមបតីព្រំហ្នឹងជាមហាព្រំទាំងក្នុងកាលហ្នឹងដែលធ្វើឲ្យព្រំដតីដតីនឹងឯងជឿជឿនៅលើមហាព្រំហ្នឹងហើយសាមបតីព្រំហ្នឹងក្នុងសាសនាព្រះពុទ្ធកសបៈហ្នឹងជាភិក្ខុទាំងពនាមសហសកភិក្ខុហ្នឹងឯងបានសម្រាប់បឋមឈានទៅក៏ទៅកាន់នៅព្រហ្មលោកហ្នឹងអញ្ចឹងនៅក្នុងសេចក្តីនេះគឺទំនាក់ទំនងទៅនឹងការដែលព្រះអង្គទ្រង់ប្រកាសសម្ដែងពធัวដោយការរតនារបស់ព្រំម៉ឺនចក្រវាលមានសហមបតីព្រំជាប្រធាននិងដោយបហប្រតិករណាព្រំវិហារធัวក្នុងបហប្រតិសន្តានរបស់ព្រះអង្គហ្នឹង